รองยาย าI'm not gonna lie.
ើយល់យ៉ាងហើយយើងនឹងកំផាញ់គ្នាអីណាហ្នឹងហើយប៉ាមែនទេតែបាច់ខ្ញុំមកតែឡើយខ្ញុំមកការព្រៃស្អាតគេប៉ាមែនទេពីសំភោនខ្ញុំស្អាតណាឆ្នាំមុនគាត់ធ្វើបដៃខ្ញុំណាស់យ៉ាចាចុះឯឆ្នាំនេះខ្ញុំម្ដងតែនេះគេឆ្នាំទៅកំឯងម្ដងខ្ញុំក៏ឲ្យគេអញ្ចឹងតែមានសំខាន់គ្នាព្រោះថ្ងៃនេះថ្ងៃវិធីជួបជុំបុគ្គលិកណារបស់សាលាវិទ្យាល័យរបស់យើងកន្លែងនេះចាចាបងជាយាយជួយដល់ឯកងតាវិធីមួយគឺតែមានការជួបជុំជាបុគ្គលិកអង្គការរដ្ឋាភិបាលមានការជួបជុំអញ្ចឹងណាជាជួបចាស់ដូចគ្នាមែនបងតែវិទ្យាល័យដូចចំណាយហើយស្គាល់ក៏ហូមានក៏ហូជាស្អាតស្អាតហ្នឹងហើយនិយាយមកយាយក៏ហូមិនអញ្ចឹងបែរថ្ងៃនេះទៅគេមិនដឹងថាយកជុំរៀបមកឲ្យខ្មៅការជួបជុំសម្រាប់ពិធីសាសនាបងប្អូនឥស្លាមនេះមានការជួបជុំយ៉ាងណាដែរឥស្លាមជួបគ្នាបានមួយម៉ាត់ទៅម្ដងម៉ាត់ទៅម្ដងអូយពីពីមួយឆ្នាំម្ដងឡើងឡើងហើយចូលដល់ម៉ាត់ទៅម្ដងមិនទេហើយថ្នាក់លើមានលុយឲ្យណាបើម្ដងដល់ហើយចំណាយជួបគ្នាបើម៉ាត់ទៅម្ដងគេជួបជុំគេបានគ្នាទៅបានទៀតទៅថាបាយល្ងប្រពន្ធទៅបើសិនជាប្រពន្ធល្ងប្តីទៅនឹងទៅចាយ៉ាងយ៉ាងដល់ថ្ងៃមួយមួយឯងមានខាងក្បែរទីកង់យើងនោះចាក៏ប្រហែលតាមមកសាសនាអញ្ចឹងគាត់ប្រពន្ធគាត់ទៅវត្តឯងទៅអាគាត់ទៅថ្ងៃគាត់ទៅយេស៊ូវហើយតែគាត់ទៅសាសនាអ៊ីស្លាមវិញតាំងតែនិយាយចឹងអ្នកសាសនាយើងអីទៅដល់ណែព្រោះយើងជាខ្មែរយើងដល់ណែយើងចម្រុះសាសនាយេស៊ូវស្លាមនេះទៅដល់ទីកន្លែងទៅដល់ទីគេណាដល់ឲ្យប្រពន្ធទៅប្រពន្ធឯណោះចូលទៅគាត់ឲ្យប្តីគាត់ទៅចាគាត់តែគេឲ្យប្តីគាត់ទៅដល់មិនទេប្តីគាត់ពុកគាត់ថានេះអាចមានទៅទេតើស្អីបានដល់ចូលសាសនានេះគេធ្វើមិនគេថ្វាយគុំមិនអីមិនអីមិនផងហើយក្រងងាត់ធ្លាអីក៏ធ្លាព្រោះសាសនានេះគេទៅគេធ្លាគេធ្លាអឺគេហៅថាជំពុតអាពុតសោតតែគេពុតសោតតែពុតសោតអញ្ចឹងតែផងពុតសោតចាស់ចាស់គាត់អ្នកជាផ្សេងអ្នកអ្នកលាបមកអ្នកផងសោតអាពុតសោតនឹងធ្វើមិនមិនសោតអីគាត់ក្រងអូចាស់គេគាត់តែចាស់ជំនាន់តើផងអូតែយើងវាអរពុទ្ធសោនឹងចាដល់ទៅឥស្លាមក៏ថាបងគេធ្វើអីធ្វើតាមគេចាចាគេធ្វើអីធ្វើតាមគេចាយើងដូចយើងបងអង្គយើងប្រហែលជាមានចានេះយកខេននេះថាខេននេះអ្នកចូលថ្មីថាឡើយគេទៅស្ដាប់កាតារីគេធ្វើអីឲ្យធ្វើតាមគេទៅណាគេក៏ប្រឡឹកខ្ញុំគាត់ចូលថ្មីក៏សួរខ្ញុំចឹងដែរតែឡើយចាំមើលបងវិញក៏គេធ្វើបែបខ្លះណាបងគាត់ទៅគាត់ថាឡើយបងឯងធ្វើតាមគូមួយនោះនៅក្បែរចាស់យើងចាំទៅគេចាប់ដើមគេធ្វើពិធីគេដល់ព្រះគេទៅយកប៉ុណ្ណាដែរយើងចាំបងបាយមកទៅនោះនឹងព្រះគេទៅទីហោចឹងទៅហេព្រះគេទៅណាចាដល់ហើយគាត់ចាប់ដើមថ្វាយគុំហ្មងគាត់ធ្លាក់ក្រុមសោតនោះហើយសាសនាគេនេះគេអត់ឲ្យស្លៀកស្លៀកតែមកចុកចឹងទេចាគាត់ចាប់ដើមថ្វាយគុំហ្មងថ្វាយខ្លាំងបងចាំកាន់ទៀតណៃក្បងមួយដែលគាត់ទៅជាមួយអ្នកជិតខាងនោះគាត់ខ្ជិលសពប្រពន្ធគាត់ស្លៀកហើយហ្នឹងហើយគាត់អូចាណាគាត់ពុកពីនឹងខ្លាំងចេះប្រពន្ធពុតលៀកទៅពីគាត់អត់ដែរទៅគឺគាត់មាននេះគាត់មានខោធម្មតាចាចាពេលផ្លាស់ទៅទៅគាត់គាត់មើលគេហ្នឹងហើយចាំមើលគេខ្លាំងគាត់ក៏ចេះចាំមើលគេហ្នឹងហើយតែតែឃើញពូនឹងប្រពន្ធនោះចេះតែពុតគាត់ខ្លាំងយកឯឲ្យយ៉ាងចាចាញ់រងណែប្រពន្ធខ្ញុំណែស្គីបហ៎ណែអត់ដល់រងណែរងណែតាក់ទៀតហ្នឹងមែនហើយមានរងណែតែចាំតែកូននឹងមានរងណែបើមានអត់ហើយស្អីមកមានណែមានណែសុខចាំតែអត់ឡើយមើលសុខឡើយមើ
ដល់មិនកាត់អារម្មណ៍ដែរមើលឡើងមកពីទៀតឲ្យមើលគាត់ខ្វាយខ្វាច់ចេញរោមម្នាក់ពូមុខគាត់មើលគេមើលឯងចុះអាយ៉ាចេញរោមម្នាក់ជាបកាត់គាត់ពូគាត់ឲ្យគេឯងទៅហ្នឹងអាយ៉ាចេញរោមម្នាក់ទៀតគាត់មានឆ្វេងហ្នឹងគាត់សើចរបស់បាត់ហើយមកគាត់អាចចាញ់អារម្មណ៍ណែទៅគេណែអូតែគេនិយាយដែរបើតើឲ្យជ្រៃគេធ្វើអីទៅហ្នឹងហើយគាត់មើលតែមុខនឹងបាត់ហើយសើចសើចចាញ់អារម្មណ៍ណែអ៊ីចឹងទៅអានេះគេថាចាញ់អារម្មណ៍សើចគេថាឯងជាប់កៅក្នុងនេះគាត់សើចចាញ់មកទៀតអូចាំនេះអូគាត់សើចធន់មកអាខ្ញុំយល់ហ្មងណាបងនិយាយខ្ញុំមកទៅសម័យខើនេះមកបងឯងនិយាយដល់ឯងសើចដល់គាត់សើចសើចចេញរោមណែទៅអ្នកក្រោយគាត់នោះចាគឺគាត់ចេញរោមណែទៀតគេគឺថាគេចង់ប្រាប់គាត់ថាចឹងណាតែបើយើងនិយាយទៅគេលឺវាដាច់ធေါ်គេអ្នកក្រោយគេផ្ទាត់គាត់តិចផ្ទាត់ទៅស្ដាប់អ្នកហើយចឹងអូយសំខាន់ទៀតតែដាច់ណាទៅគេផ្ទាត់ផ្ទាត់តិចនេះមានបាត់តិចបាត់តិចនោះដល់អាយ៉ាចោលទៀតតែយ៉ាងគាត់ទៀតចឹងគាត់នឹងមានប្រពន្ធគេឲ្យចឹងឯងធ្វើហ្នឹងតែគេស្ទាត់ប្រពន្ធគាត់ចាំកាលគាត់ទៅមកគាត់ហ្នឹងទៅរងណែគូមកគាត់ហ្នឹងគាត់ណែគាត់ស្ទាត់មានស្ទាត់ប្រាំណាគេថាចិត្តធေါ်ដល់ណាវាបើស្ទាត់ខ្លាំងវាអាចចំណាយធေါ်នឹងខ្លាំងគាត់លេងមកទំហំគាត់លេងមកទំហំមកខាងទៅអាអ្នកមកគឺចុកហ្នឹងគាត់ណែចុកអត់ហ៊ានស្រែងឯងគេគាត់តែស្រែងឯងចូលនៅមូលមូលគិតចុះខាងណានឹងធ្វើម៉េចខំខ្លួនគិតធាក់គាត់ទៅយើងវិញធាក់អាខំគាត់ថាអាយ៉ាធាក់ទៅយើងវិញអូយខ្លាចតែលេងទៅបងតែគាត់បានដៃគាត់ធាក់ទៅគាត់ទៅយើងវិញដែរនឹងតែធាក់ទៅខាងមកផ្អើលវិញអញ្ចឹងអានេះរឿងគេធ្វើអីទៅតាមគេជុំហ្នឹងមែនបងនឹងរឿងធ្វើអីទៅតាមគេអញ្ចឹងតាមគេបានធាក់អូតែអញ្ចឹងខ្ញុំដូចមានរឿងមួយដែររឿងការជុំជុំហ្នឹងបងក៏លឹមខ្ញុំគាត់ជុំបងអ្នកចាស់គាត់ដឹងថាអូមកហ្នឹងគេលក្ខណៈគេប្រជុំព្រឹកឡើងអញ្ចឹងគេខ្លួនមិនខ្លះមានស្គីមានអីពលិមានការរងរែកអីចឹងណាអញ្ចឹងទៅក៏ប្រលឹកថ្មីគាត់ដឹងទេអញ្ចឹងមកមានអ្នកថាអត់ដឹងមែនគេឃើញមកមួយចម្លែកមួយចម្លែកចឹងគាត់មុនមកក៏សួរខ្ញុំបងពេលទៅថ្ងៃកាតារីហ្នឹងគេធ្វើមិនខ្លះទៅបងខ្ញុំក៏ប្រាប់ទៅគាត់ថាអូនឯងឃើញគេធ្វើហ្នឹងអូនឯងធ្វើអញ្ចឹងមកស្គីគេអត់ទៅសារបានហ่าអញ្ចឹងខ្ញុំសុំផ្ដាំអ្នកដែលខ្ញុំផ្ដាំនឹងវិញណាប្រយ័ត្នដល់លោកយាយគេឯងចម្លែកចម្លែកយើងទៅធ្វើតាមគេអត់តាមទេណាបាទតែណាខ្ញុំទៅតាមគេនេះមិនបាទចាំបងឥឡូវចេះបងខ្ញុំចង់សួរបងចេះខ្ញុំឆ្ងល់ណាស់នេះមិនឃើញមីពីបីមានការជុំជុំគ្នាលក្ខណៈគេថាគ្នានេះគេហៅថាជុំត្រីតូចណាបងលក្ខណៈជុំគ្រឹះធំណាបងតែគេធ្វើទៅដើម្បីអីបងធ្វើនឹងបាទឥឡូវចេះតែនេះសំខាន់ចាំទៅណាខ្ញុំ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 ខ្ញុ
ៅហើយការពិនដោយអូនថាឥឡូវយ៉ាយ៉ាចាំស្ដាប់ផងហើយចាំស្ដាប់ហើយចាំស្ដាប់ហើយណាតែតែចាំទីណាការពិនដោយអូនថាឥឡូវយ៉ាយ៉ាចាំស្ដាប់ផងទី1ដើម្បីរឹកចំណងទំនាក់ទំនងមេត្រីភាពឲ្យបានជ្រាបមកកលឹកទាំង19សាខាហុង5យ៉ាយ៉ាឲ្យបានជ្រាបប្រទាំងគរិបវិសាលភាពរបស់ហុងសាលាមីគីវេមួយទៀតដើម្បីបង្ហាញស្នាដៃសមិទ្ធផលថ្មីថ្មីជាច្រើនខែហើយទៀតដើម្បីបង្ហាញស្នាដៃសមិទ្ធផលថ្មីថ្មីជាច្រើនខែដែលឆ្នាំលោកនោមលោកខំហោហើយអភិវឌ្ឍកែប្រែនិងកកើតចុងក្រោយដើម្បីថ្លែងអរគុណពីឆ្នាំដែលនោមដល់បុគ្គលិកហើយចុងក្រោយដើម្បីថ្លែងអរគុណពីឆ្នាំដែលនោមដល់បុគ្គលិកដែលខំធ្វើការយ៉ាងនេះព្រឹងអត់មានជើងជុំដើម្បីផ្លែផ្កាអូយគំនិតល្អណាស់បងណោះយើងយល់ទេបងនិយាយទៅបងរៀបរាប់យ៉ាងក្បោះក្បាយតែគិតថាអត្តន័យនេះបើជាវាមាននៅក្នុងនឹងទីបងណាស់ថាគាត់ជាអត់ឆ្ងល់ទេខ្ញុំនោះតែប្រហែលជាមានលើនឹងទីអាចប្រហែលជាមកបន្ទាប់ពីយើងទៅប្រហែលជាលោកអគ្គអាយុកតាកោសាយខ្លះខ្លះយ៉ាងទៅនឹងទីខ្ញុំនឹងបងនឹងច្បាស់ទៅលើរឿងណាស់ហើយនេះគាត់កាន់តែស្មាតថ្ងៃនេះហេតុអីក៏មកជុំគ្នាហើយមកធ្វើអីមួយចំហមកតាំងពីព្រលឹមរហូតដល់ល្ងាចហ្នឹងមានន័យថាបាច់អញ្ចឹងអ្នកទាំងអស់គ្នានឹងបានយល់ហើយដល់ណាតែចេះបងខ្ញុំឆ្ងល់ហ្នឹងឯងចេះជាងអាយ៉ៃទៀតចេះមិនអូតែគេចេះណាស់ណានិយាយរកតែគេអាយ៉ៃអាយ៉ៃចាំហើយចេះអោជានេះពុកទៅបងឯងមានប្រាអញ្ចឹងនិយាយតែខ្ញុំមានប្រដៃតែថ្ងៃហ្នឹងខ្ញុំធ្វើប្រពន្ធបងឯងហ្នឹងមានតែអាយ៉ៃអោឯងទេបាយចេះជា